chị chưa đi xem. Đang đấy. Ba ba. À, chào bà nha. Quả nó thơ. Bay, là bay. Là nào là bay. Tâm niệm. Thiếu bên nào kì cái nhà kì មានហឿងបាញ់ខ្ញុំសួរគេសាទៀតគេថាមួយទៅថាអស្គាល់អស្គាល់លេពេលដែលខ្ញុំចូលដំបងថាប្អូនញ៉ាថៃទៅពេលទៅគាត់ធ្វើបាក់នារីនារីហូតចោលគាត់ម៉េចខ្លះមិញគាត់លូកអីហ្នឹងអាទៅទៅគ្នាអត់ព្រមគ្នាទៅទៅធ្វើបាក់គ្នាប្រដាក់ហើយដល់ហ្នឹងគ្នាក៏ហូតចោលទៅក៏អត់មាននារីអីគាត់ក៏ដើរធ្វើបាក់ហើយធ្វើបាក់ខ្ញុំអត់ខោខោក៏បាក់ខ្ញុំហូតខ្ញុំអត់មាត់ទេដល់ពេលស្អនហ្នឹងបោចសក់បច្ច័យខ
ត្រូវខេវិឡាបងពុតមិញចូលព្រះភាវពីណាគេខ្ញុំធ្វើការទៅទៅតែខ្ញុំសួរគេថាហោរងញ៉ាំថ្ងៃពីណាគេតែពេលមានរឿងមិញខ្ញុំសួរគេម្សិលទៀតគេថាមួយមួយគេថាអូអស្គាល់អស្គាល់ពេលដែលខ្ញុំចូលត្បូងថាប្អូនញ៉ាក់ថៃតែពេលទៅគាត់ធ្វើបាក់នារីនារីហូតចៅគាត់ធ្វើម៉េចខ្លាំងហ្មងគាត់លូកអីហ្នឹងតែពេលទៅគ្នាអត់ព្រមគ្នាតែពេលទៅធ្វើបាក់គ្នាប្រដាច់អើទៅហ្នឹងគ្នាក៏ហូតចង់ទៅក៏អត់មាននារីអីគាត់ក៏ដើរធ្វើបាក់ហើយធ្វើបាក់ខ្ញុំអាចខោខោក្បាលខ្ញុំរហូតខ្ញុំអត់មាត់ទេដល់ពេលស្អាតហ្នឹងបោចសក់បច្ច័យខ្ញុំបោចសក់ខោក្បាលខ្ញុំខំនៅកន្ទប់លេងបានក្រែ6បងនៅក្រៅខេគេណាក្រៅខេវិឡាបងពុតណា